បច្ច័យកាទេសទី23សម្រាប់ជំងឺទឹកនោមផ្អែមឬក៏របៀបផលិតថ្នាំខ្មែរបច្ច័យកាទេសទី23របៀបទី23ថ្នាំទឹកនោមផ្អែមនេះតាមក្បួនตำราវិជ្ជសាសបុរាណក្បួនអសុទ្ធបុរាណក្បួនตำราថ្នាំខ្មែរដូនតាខ្មែរយើងលោកប្រាើរបាញាល់ក្រ្អៃដើមនិងគៀបក្តាមឬដើមប្រម៉ោយដំរីឬដើមប្រក់ផ្លែឬដើមត្បាល់កិនឬដើមមណ្ដាតគោ តំអោចនឹងយកមកប្រមូលចូលគ្នាយកទៅស្ងោរដាំជាមួយនឹងទឹកអង្គពូកាយศักดิ์សិទ្ធណាស់តែ complex តមចំណីក្នុងពេលព្យាបាលផងហើយការតមចំណីយើងដឹងហើយតែនៅមានតមអីខ្លះនោះខ្ញុំបានជំរាបនៅពេលមុនហើយ